ការប្រយុទ្ធដ៏សាហាវរវាងកម្លាំងរដ្ឋាភិបាលរួមរស់និងរបបសឹកភូមិចាប់ផ្ដើមហើយមនុស្សប្រមាណជា20នាក់ត្រូវបានសម្លាប់នៅក្នុងការប្រយុទ្ធរវាងក្រុមយោធាជាមួយនឹងកងកម្លាំងសន្តិសុខរបស់ភូមានេះបយងតាមសាកសីនិងប្រព័ន្ធផ្សព្វផ្សាយរបស់ភូមាបានឲ្យដឹងនឹងរាយការណ៍បន្តដោយសារព័ត៌មានកាតាអាចារ្យសារានេះគឺជាអំពើហិង្សាមួយដ៏ធំមួយទៀតហើយបន្ទាប់ពីនៅក្នុងសប្តាហ៍នេះរដ្ឋាភិបាលប្រឆាំងនឹងរបបយោធាបានប្រកាសអំពីការបង្កើតសង្គ្រាមការពារប្រជាជនតែម្ដងក្រោយពីរបបសឹកភូមាក៏បានក្រឡាស់សម្ដីមិនទទួលយកបទចុបបាញ់របស់អាស៊ានហិង្សាចុងក្រោយនេះបានកើតឡើងរវាងកងកម្លាំងប្រឆាំងនិងរបបសកលសកម្មជនជាមួយនឹងរបបសឹកតែម្ដងកងកម្លាំងនេះបានជំរុញទៅកាន់សហគមន៍អន្តរជាតិក្នុងថ្ងៃសៅរ៍ទី11សីហានេះឲ្យចាត់វិធានការជាបន្តទៅដោយនិយាយទីថាកង្វះអន្តរាគមន៍ពីខាងក្រៅប្រកបដោយអត្តន័យគឺវាជំរុញឲ្យមានការចាប់ផ្ដើមការតស៊ូប្រយុទ្ធតែម្ដងហើយយុវជនវ័យក្មេងរបស់ភូមាគ្មានជំរើសទេពួកគេមានតែប្រយុទ្ធនៅអ្វីដែលពួកគេមានតែប៉ុណ្ណោះនេះគឺជាសេចក្តីអំពាវនាវទៅកាន់អង្គការសហប្រជាជាតិក៏ដូចជាតំណាងរបស់សមាគមអាស៊ានដែលឲ្យមានចំណាត់ការដោយផ្ទាល់សហការជាមួយនឹងរដ្ឋាភិបាលរួបរួមជាតិប្រឆាំងនឹងរបបយោធាទៅប្រមុខអាស៊ាននៅចំពោះមុខមហាសន្និបាតអង្គការសហប្រជាជាតិដែលនឹងបើកកិច្ចប្រជុំកំពូលរបស់ខ្លួនក្នុងរយៈពេលប្រហែលថ្ងៃខាងមុខនៅក្នុងការសម្រេចផងដែរថាតើដល់ណាជាតំណាងរបស់ភូមាគឺកងកម្លាំងប្រឆាំងបានចាប់ផ្ដើមយុទ្ធនាការរបស់ខ្លួននៅក្នុងសប្តាហ៍នេះដើម្បីសង្កត់ធ្ងន់ឲ្យមានការទទួលស្គាល់រដ្ឋាភិបាលរួបរួមជាតិជាតំណាងរដ្ឋាភិបាលស្របច្បាប់នៅក្នុងប្រទេសរដ្ឋាភិបាលរួបរួមជាតិត្រូវបានបង្កើតឡើងក្រោយពីក្រុមរដ្ឋប្រហារបានដណ្ដើមអំណាចពីរដ្ឋាភិបាលឆ្នះឆ្នោតគណៈបកលោកស្រីអង្គសានស៊ូជីនៅថ្ងៃទី1កុម្ភៈរដ្ឋាភិបាលនេះបានអំពាវនាវឲ្យមានបដិវត្តន៍ប្រឆាំងនឹងរបបយោធាហើយកិច្ចខិតខំប្រឹងប្រែងវាមានលក្ខណៈតូចស្រាលដោយសារតែពុំមានកងកម្លាំងប្រដាប់អាវុធគ្រប់គ្រាន់និងភាពសាមគ្គីភាពភូមិបានធ្លាក់ទៅក្នុងភាពចលាចលចាប់តាំងពីរដ្ឋាភិបាលលោកស្រីអង្គសានស៊ូជីត្រូវបានដួលរលំហើយភូមិក៏ត្រូវបានគេដឹងថាបានបញ្ចប់នៅរបបប្រជាធិបតេយ្យរបស់ខ្លួនដែលទើបតែមានអាយុកាល5ឆ្នាំវាបានបង្កឲ្យមានកំហឹងពីសំណាក់ប្រជាជនទូទាំងប្រទេសអំពើបាតកម្មកុបកម្មបានកើតឡើងដែលធ្វើឲ្យប៉ះពាល់ដល់សន្តិភាពរបស់ប្រទេសនេះទាំងមូលយោងទៅតាមសមាគមជំនួយអ្នកទស្សនយោបាយរបស់ភូមិដែលជាអង្គការតាមដានស្ថានភាពសិទ្ធិមនុស្សនៅក្នុងប្រទេសនេះបានឲ្យដឹងថាមកទល់នៅពេលនេះមនុស្សជាង1058នាក់ត្រូវបានសម្លាប់ចាប់តាំងពីថ្ងៃដែលមានការបះបោរប្រឆាំងនឹងរបបយោធាឡើងហើយមនុស្ស 6,300 នាក់ត្រូវបានចាប់ខ្លួនការចាប់ខ្លួនត្រូវបានរាយការណ៍ថាការតការឡើងទូទាំងប្រទេសនៅក្នុងថ្ងៃសៅរ៍នេះតែម្ដងជាពិសេសនៅក្នុងតំបន់យ៉ាងហ្គូននិងតំបន់ហ្សាហ្គាំងហើយការប្រយុទ្ធបានចាប់ផ្ដើមតាំងពីថ្ងៃប្រហ័សដោយក្រុមអ្នកស្ម័គ្រចិត្តការពារសម្ព័ន្ធភាពនៃរដ្ឋាភិបាលរួបរួមជាតិបានផ្ទុះឡើងចេញពីភូមិមួយនៅមៀនថាហើយនៅទីនោះគឺក្រុមយោធាក្នុងស្រុកនិងអ្នកភូមិបានសម្រេចចិត្តប្រើប្រាស់នូវអាវុធតាមដែលពួកគេអាចមានពួកគេបានបើកគ្រុឌក្រោះពួកគេបានប្រឆាំងជាមួយនឹងការដែលក្រុមយោធាភូមិដើរដុតផ្ទះរបស់អ្នកភូមិនោះគឺជាសម្ដីរបស់ស្ត្រីម្នាក់អាយុ42ឆ្នាំដែលបានបញ្ជាក់ថារូបលោកស្រីជាមួយនឹងកូនអាយុ17ឆ្នាំនិងកូន2នាក់ទៀតបានចូលរួមជាសមាជិករបស់ក្រុមយោធាហើយបានដឹងថានៅក្នុងចំណោមនោះគឺមានមនុស្ស20នាក់ត្រូវបានសម្លាប់លោកស្រីបានបញ្ជាក់ថាវាគឺជាសោកនាដកម្មមួយដ៏ធំសម្រាប់លោកស្រីដែលកូនប្រុសអាយុ17ឆ្នាំនោះបានបាត់បង់ជីវិតហើយលោកស្រីសច្ចាថាលោកស្រីនឹងមិនអត់ឱនដល់ក្រុមយោធានេះរហូតដល់ទីបំផុតនៃពិភពលោកដោយឡែកសារព័ត៌មាន BBC វិញបានរាយការណ៍ថាយ៉ាងហោចណាស់គឺមនុស្ស10នាក់ត្រូវបានសម្លាប់នៅឯភូមិយ៉ាន់ថាដែលស្ថិតនៅតំបន់មួយនៃភាគកណ្ដាលនៃភូមិហើយមនុស្សចំនួន17នាក់ទៀតត្រូវបានគេរាយការណ៍ថាបានរងរបួសធ្ងន់អ្នកនាំពាក្យយោធាសមីនធុនបានបញ្ជាក់អំពីការប្រយុទ្ធគ្នានៅតំបន់ Macwe ទៅប្រាប់អ៊ីរ៉ាវ៉ាឌីផងដែរក៏ប៉ុន្តែមិនឆ្លើយតបទេចំពោះសារព័ត៌មានបរទេសក្រុមអ្នកវិភាគមួយចំនួនយល់ឃើញថានេះគឺជាការប្រមាណមួយនៅក្នុងការរុញច្រានប្រទេសឲ្យធ្លាក់នៅក្នុងសង្គ្រាមស៊ីវិលហើយគឺដើម្បីទាមទារការតស៊ូប្រឆាំងទទួលយកជ័យជំនះពីការគាំទ្ររបស់សហគមន៍អន្តរជាតិក៏ប៉ុន្តែក្រុមប្រឆាំងគឺកង្វះការគាំទ្រអន្តរជាតិនៅក្នុងពេលនេះម្ល៉ោះហើយសកម្មភាពនៃសកម្មជនរបស់ពួកគេត្រូវញើបឡើងសារឡើងវិញអ៊ីរ៉ាវ៉ាឌីកាលពីថ្ងៃប្រហ័សក៏បានរាយការណ៍ថាមានការប្រយុទ្ធគ្នាដ៏សាហាវមួយដែរដែលធ្វើឲ្យទាហានរបស់ក្រុមយោធា3នាក់ស្លាប់គឺស្លាប់នៅតំបន់យ៉ងហ្គូនការផ្ទុះនោះគឺកើតមានឡើងដេញចេញពីរដ្ឋឈិន
លោកស្រីនាងកញ្ញាមានបំណងចង់ចូលរួមឧបត្ថម្ភថវិកាលើកទឹកចិត្តសម្រាប់ក្រុមការងារ 7 Info អាចចូលរួមបានតាមរយៈ account ធនាគារខាងក្រោមនេះ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះៗព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info